នៅក្នុងវេទិកាសាព័ត៌មានស្ដីអំពីសមិទ្ធផលរបស់រាជរដ្ឋាភិបាលកម្ពុជានាទីការទី7ក្នុងរយៈពេល1ឆ្នាំព្រឹកមិញនេះដែរឯកឧត្តមប៉ែនបូណាបានលើកឡើងថានៅក្នុងការដឹកនាំរបស់រាជរដ្ឋាភិបាលនាទីការទី7ត្រឹមរយៈពេល1ឆ្នាំនេះគឺរាជរដ្ឋាភិបាលបានសម្រេចនៅសមិទ្ធផលជាច្រើនជាពិសេសគឺការរក្សាបានទាំងស្រុងនៅសុខសន្តិភាពនិងស្ថិរភាពនយោបាយយ៉ាងរមាំឯកឧត្តមបានលើកឡើងថាប្រវត្តិរបស់កម្ពុជានៅពេលដែលមានការផ្លាស់ប្ដូរមេដឹកនាំម្ដងគឺតែងតែមានសង្គ្រាមកើតឡើងប៉ុន្តែរាជរដ្ឋាភិបាលកម្ពុជាតាំងពីជំនាន់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងរហូតដល់សម្ដេចថបដីហ៊ុនម៉ាណែតដែលដឹកនាំដោយគណបកប្រជាជនកម្ពុជាគឺមានយុទ្ធសាស្ត្ររឹងមាំណាស់ការបដិញ្ញាចិត្តរបស់ប្រមុខដឹកនាំនៃយើងតាំងពីជំនាន់ដឹកនាំដោយសម្ដេចតេជោដល់សម្ដេចធិបតីគឺថ្នាក់ដឹកនាំយើងតែងតែអះអាងបញ្ជាក់ជារឿយៗជូនបងប្អូនប្រជាពលរដ្ឋថាត្រូវតែការពារឲ្យបានសុខសន្តិភាពស្ថិរភាពនយោបាយទោះជាក្នុងតម្លៃណាក៏ដោយនេះគឺជាកិច្ចសន្យាដ៏ឧឡារិទ្ធរបស់រាជរដ្ឋាភិបាលដឹកនាំដោយគណបកប្រជាជនកម្ពុជាជូនចំពោះប្រជាជាតិនិងប្រជាពលរដ្ឋខ្មែរម្យ៉ាងទៀតការថែរក្សាសុខសន្តិភាពនិងស្ថិរភាពនយោបាយរបស់រាជរដ្ឋាភិបាលនាទីកាលទី7នៃរដ្ឋសភាមានលក្ខណៈពិសេសនៅត្រង់ថាប្រវត្តិសាស្ត្រយើងបានបង្ហាញច្បាស់ហើយបងប្អូនយើងបានដឹងនៅពេលដែលមានការផ្ទៀងអំណាចពីម្នាក់ទៅម្នាក់ប្រទេសយើងគឺត្រូវឆ្លងកាត់សង្គ្រាមបង្ហូរឈាមដណ្ដើមអំណាចដោយកម្លាំងដោយអាវុធយកឈ្នះយកចាញ់ប៉ុន្តែយើងទាំងអស់គ្នាបានដឹងហើយការផ្ទៀងអំណាចនៅក្នុងបរិបទថ្មីកាលពីចុងខែសីហាឆ្នាំ2023កន្លងទៅគឺជាព្រឹត្តិការណ៍មិនធ្លាប់មានទេនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាបាទគឺជាព្រឹត្តិការណ៍មួយដ៏លេចធ្លោតម្លៃលេចធ្លោនៃព្រឹត្តិការណ៍នេះនៅត្រង់ថាទី1ជាការផ្ទៀងអំណាចដោយសន្តិវិធីដោយរក្សាបានទាំងស្រុងសុខសន្តិភាពស្ថិរភាពនយោបាយ